ែទុកនោះតែគ្រប់គ្រងតែចូលចាប់ទៅជាការពិតចំណុចសំខាន់ឡើយជាការកែទុកមិនមែនទទួលបានឲ្យទៀតងាយស្រួលជាសក្តានុពលចំណុចអតីតកាលតែក្នុងបច្ចុប្បន្នទៅតទៅមានកិច្ចការកែទុកតាមមួយដែលមានសមត្ថភាពផ្សព្វផ្សាយThank you.